ហើយអាប្តីឲ្យចេះចេះព្រមដាក់ថ្នាំអង្ទ្រីនក្នុងទឹកឲ្យវាផឹកឲ្យងាប់អីអត់ទុកទៅស្អីគឺអានេះមិនដឹងយកប្រពន្ធយកមកធ្វើអីលេងភ្នើភ្នឹកគេហោមលងលុកមុខលងវីអស់លីឡងចំអស់រូបប្តីដាក់3កំភ្លៀងប៉ុន្តែអាប្តីវ័យប្រពន្ធហ្នឹងអាហ្នឹងវាឃើញញឹកតែអាប្រពន្ធវ័យប្តីដូចមិនសូវឃើញទេមានអាអាអាពីរនាក់គេអង្គុយផឹកស្រាហ្នឹងមានបានមើល Facebook ហ៎ហើយអាប៉ែម្នាក់ហ្នឹងមៀតដូចតាអាចារ្យនេះចឹងកពស់ហ្នឹងស្លៀកតែកសែងអត់មានអាវគួយផឹកផឹកប្រពន្ធគេច្រត់ចកេះដើរទៅក្បែរម៉ែហើយមិនតាន់បានជួលទេណាប្រពន្ធគេលេងបាក់កំភ្លៀងមកអនុបកាច់ក្បាលមកមុនមើលបាទអាត្មាថាអើយអាប៉ែអាប៉ែចេះឲ្យប្រពន្ធផ្ទះបាទអាត្មាវិញនាកវត្តកតុយឲ្យកប់មួយជើងក្រេហើយប្តីនោះអត់មកដល់ម៉ាត់ខ្ញុំក្បាលទៅមុនណាគួយលើក្រេដូចដាក់មកចំនេះម៉ាំងមកព្រុសមកនេះមកងើបឡើងអង្គុយរៀងមិនទ្រុះឲ្យរៀងដូចថាសមាធិឲ្យមានធម៌មានអាណាដល់សមាធិហើយហើយប្រយដើរទៅផ្ទះអាពីរអ្នកនៅក្បែរហ្នឹងអានោះចេះអានោះចេះត្បៀតត្បៀតអានោះគេត្បៀតគេត្បៀតគេត្បៀតគេខ្លាចមកកាភ្លៀងដែរគេនៅត្បៀតត្បៀតវ័យប្តីយើងមិនត្រូវទេយកល្អវ័យអាអ្នកនាំនឹងហ្មងហើយកុំបន្ទោសណាកុំបន្ទោសថាដោយសារអ្នកផលិតស្រាអ្នកលក់ស្រាធ្វើឲ្យប្តីយើងធ្វើឲ្យកូនយើងស្គួតធ្វើឲ្យប្តីយើងវែងធ្វើឲ្យប្រពន្ធយើងវែងធ្វើឲ្យមៀខ្លាយយើងវិញកុំបន្ទោសអ្នកលក់កុំបន្ទោសអ្នកផលិតបន្ទោសអត់បានទេអាត្មាមិនឲ្យបន្ទោសទេមិនឲ្យបន្ទោសអ្នកផលិតមិនឲ្យបន្ទោសអ្នកលក់មិនឲ្យបន្ទោសទេព្រោះអ្នកទាំងអស់នោះអត់ខុសទេអ្នកដែលខុសអ្នកណាឥឡូវអាត្មាទាញឧទាហរណ៍ឲ្យស្ដាប់បលាវាមានរត់មកមុតជើងយើងហីបលាវារត់មកមុតជើងយើងឬក៏យើងទៅដើរជន់វាយើងភ្លើខ្លួនឯងហ្នឹងទៅបន្ទោសអាបលានេះវាចង្រៃអូម៉ែមកមុតជើងអញមិនមែនបលាចង្រៃទេយើងទេភ្លើដើរមិនចេះមើលមានភ្នែកដែរមិនចេះមើលទេដើរជន់បលាលិចមកជើងអាម៉េចសមមុខឯងប៉ុណ្ណឹងដាក់ដាក់ឲ្យជ្រះក្អែលអញ្ចឹងយើងបន្ទោសអ្នកលក់មិនបានទេស្រាណាមិនចេះឲ្យធ្វើមនុស្សមិនចេះធ្វើឲ្យមនុស្សស្វឹងទេមនុស្សទៅភ្លើរត់ទៅរោវាមួយថ្ងៃ3ដងគេទុកផ្ទះគេណាគេមិនបានហៅយើងផឹក free ណាឯងនឹងអញនេះអញដាក់200ណាគាត់ដល់លោកខ្សឹបមើលផ្ទះដៃស្អីណាតែមែនណារឿងហ្នឹងវាពិតគេមិនបានមកមកអូនមកមកចូលផឹកមកអត់យកលុយគេមិនមែនហៅអញ្ចឹងឯណាឯងអញ200បាទយកអីអសងកសុតអត់ទេឥឡូវមានអាលាយថ្នាំអង្ទ្រីនអឺហ្នឹងក៏បានដែរអត់ហើយនៅភ្នំបរិយញោមហើយដូច1លីត្រកន្លះលើកដាច់ងាប់អស់2នាក់មិនបានទេបើយើងផឹកអត់មិនបានទេដាក់តែមួយឆ្ងាញ់បាយអីឈប់ទៅណាឯងមិនអញ្ចឹងអីមានលុយ200ខ្លះណាមួយថ្ងៃ6ដងគ្រាន់តែទៅផ្ទះគេណាដល់អត់លុយអង្គពីកំប៉ុងអញលាក់ឲ្យពន្ធអញហ្នឹងដូរអ200បានយកពីកំប៉ុងអាហ្នឹងរឿងពិតអញ្ចឹងញោមនេះគ្រាន់តែផ្ដាំផ្ញើទាំងអស់គ្នាថាលេយ៉ាងណាឲ្យមានការប្រុងប្រយ័ត្នហើយសំខាន់គឺយើងស្រឡាញ់គ្នាជាប្តីជាប្រពន្ធហើយត្រូវគោរពគ្នាទៅវិញទៅមកប្តីសង្គ្រោះប្រពន្ធដោយធម៌5ប្រពន្ធសង្គ្រោះប្តីដោយធម៌5គឺ5ទៅវិញទៅមកប៉ុន្តែចំណុចដែលសំខាន់អាត្មាចង់ផ្ដែផ្ដាំថាគឺធ្វើអីឲ្យចេះពិភាក្សាគ្នាចេះស្វែងយល់ចំពោះគ្នានឹងគ្នាហើយចេះពិចារណាធ្វើអីកុំអាកាត់តែឯងពីព្រោះយើងមានប្តីមានប្រពន្ធប្តីអ្នករកលុយរកកាក់ប្រពន្ធអ្នកទុកអ្នកដាក់គេថាសម្លឆ្ងាញ់ដោយសារគ្រឿងគ្រូសាររុងរឿងដោយសារប្រពន្ធណាអានឹងប្រពន្ធកំណត់កើតប្តីដឹងរោឯងរោឲ្យបោះលុយឲ្យប្រពន្ធទុកដល់បោះទៅបើចេះអស់ សម្លឆ្ងាញ់ដោយសារគ្រឿងប្រពន្ធត្រូវម៉ាំងរេបុកគ្រឿងដោយសារប្តីអីយំម៉ែខាងប្រុសលេងមកមហឹងហ្នឹងវាចឹងមែនញោមពីព្រោះអីពីព្រោះធម្មតាញោមអ្នករੂមានកម្លាំងរੂណាស់បើប្រពន្ធមានកំណត់តែប្រសិនបានមកអស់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 ប្តីអត់មានកំណត់អត់មានកម្លាំងរੂទេចឹងមែនទេញោមក្រមងុយគាត់ថាប្រពន្ធនិងប្តីធំស្រេចលើស្រីចេះគិតគង់ករិយាឆ្លោះហើយច្រើនខ្សត់ស្រីអត់លក្ខណាប្តីខ្ជិលឧស្សាហ៍ព្រោះរឹកប្រពន្ធវាយកលេងស៊ីគូអាយអាយយយយអីសើចរត់ធាក់ជើងទៀតអឺខ្លាំងដែរចឹងមកទេសលេងលេងនិយាយលេងលេងណានេះគ្រាន់តែផ្ដាំផ្ញើថាអាហ្នឹងនៅលើដីប្រពន្ធចឹងទេញាតិញោមអើយប្តីអ្នករੂទៅខ្ញុំគេណាទៅកូរ៉េទៅថៃទៅអីណាក៏ដោយអត់ទៅពេញទៅអីទៅទៅបឹងទៅផ្សារទៅធ្វើការហ្នឹងគឺបានមកនេះម៉ែវាបានមកថ្ងៃនេះ20ម៉ឺនហើយទុក5000វាទុកចាយណែកណែឲ្យវាឲ្យយក10000ណាទុកតែ9 100000បានទេកណែអាទិញម្ហូបទិញអីយើងវាយថាមួយថ្ងៃសល់យើងគិតថាកាត់ម្ហូបកាត់កូនអីហើយ20ម៉ឺនយើងវាយថាសល់6 10ម៉ឺនចុះណាហើយទៅណាឥឡូវហ្នឹងបានមកសល់បានមកសល់គ្នាជាមានកម្លាំងប្រឹងដល់ឯងប្តីគេអាងស្រឡាញ់ប្រពន្ធហ្នឹងបានមកឲ្យប្រពន្ធទុកបានមកប្រពន្ធទុកអត់សួរទេបានប្រហែល3ខែសួរមិនម៉ែវាបានប៉ុន្មានអីបានប៉ុន្មានការគេរាល់ថ្ងៃគេនិយាយការគេរាល់ថ្ងៃអញលេងប៊ីចាញ់គេរាល់ថ្ងៃដល់ដល់ដល់អញ្ចឹងទៅគ្នានោះអត់ហ៊ាននិយាយហើយប្រពន្ធខ្លះហ្នឹងប្តីខំរੂណាអាត្មាឃើញហើយប្រពន្ធខ្លះទៀតអត់ទេទៅផ្សារអីលេងកាទៀវពីគោមួយវិញនោះផ្ញើប្តីនំបញ្ចុក1500អាត្មាមិនស៊ីទេបោះចោលហ្មងមែនចេះចេះអីតាមពិតអត់ទេញោមត្រូវគិតគូមែនទែនលីយ៉ាងម៉េចឲ្យស្មើគ្នាបើថាយើងហូប2ចានទិញឲ្យប្តី2ចានដែរមកកុំមករបៀបស៊ីខ្សែលើប្តីអត់បានទេញាតិញោមណានេះអាត្មានិយាយរាក់រាក់ទេមិននិយាយសាច់ធោសាច់អាយទេគឺនិយាយយ៉ាងម៉េចឲ្យតែគេស្ដាប់បានសំខាន់ឲ្យតែស្ដាប់បានយល់បានគឺពិតប្រកបល្អមិនចាំបាច់អីលើកបច្ចៈអីវែងឆ្ងាយទេសំខាន់គឺចេះគោរពគ្នាសង្គ្រោះគ្នាទៅវិញទៅមកហើយសាមគ្គីគ្នានៅក្នុងអវាទទាំង10របស់ឪពុកនាងវិសាខាដែលទូនមាននាងវិសាខាណាចំនួនពុទ្ធកាលស្រីការហើយទៅនៅខាងប្រុសចំនួនព្រះស្រីការហើយទៅនៅខាងប្រុសពេលការហើយទៅនៅខាងប្រុសដល់ពេលនាងរៀបទៅពុកនាងបានឲ្យអវាទ10យ៉ាងកូនបើកូនបានទៅនៅខាងខាងស្វាមីកូនត្រូវចាំភ្លើងក្នុងកំណំចេញក្រៅទី1ទី2ភ្លើងក្រៅកំណំចូលក្នុងទី3ត្រូវឲ្យបុគ្គលដែលគួរឲ្យទី4មិនត្រូវឲ្យដល់បុគ្គលដែលគួរមិនគួរឲ្យទី5ត្រូវឲ្យដល់បុគ្គលដែលគួរឲ្យក្តីមិនគួរឲ្យក្តីទី6ត្រូវបរិភោគឲ្យស្រួលបួលទី7ត្រូវអង្គុយឲ្យស្រួលបួលទី8ត្រូវដេកឲ្យស្រួលបួលទី9ត្រូវចេះបូជាភ្លើងឬបំរើភ្លើងទី10ត្រូវចេះថ្វាយបង្គំទេវតាផ្ទះណាណាប៉ុន្តែចំណុចទាំងអស់ហ្នឹងសំខាន់ទាំងអស់បាទអាត្មាលើកឡើងខ្លីៗទេព្រោះបញ្ញាប់ព្រោះហេវដែរហើយមកឲ្យមកពីអានោះមកហូបអូភ្លេចឆឹងកាគេស៊ីស្អែកអត់ធ្វើដូចមែនទេនឹងលោកនេះអើភ្លើងក្នុងកំណំចេញក្រៅបានន័យថារឿងរ៉ាវក្នុងក្រុមគ្រួសារកុំទៅហែកហួរប្រាប់អ្នកដតីយ៉ាំណាកន្លែងហ្នឹងបើចង់បានសុខរឿងក្នុងក្រុមគ្រួសារយើងកុំនិយាយប្រាប់អ្នកដតីអាហ្នឹងនិយាយកាត់កាត់ទី2ភ្លើងពីក្រៅកំណំចូលក្នុងអារឿងគេចាក់ជោចអេកអូយឯណាឯណីនោះកំណំចូលក្នុងគ្រួសារយើងជួនកាលអ្នកខ្លះឃើញយើងមានបានណាប្រពន្ធនៅផ្ទះប្តីទៅរកស៊ីគេឃើញប្តីយើងរកឲ្យយើងបានគេចំណែនយើងគេឆ្កឹះបដ ாய் អូអញចង់និយាយប្រាប់ទេបងអូនអើយប៉ុន្តែប្តីបងអូនឯងទៅនោះអញលឺច្បាស់ណាស់តែក្មួយអញប្រាប់ហ្មងច្បាស់ណាស់ថាដុកស្រីដុកអីណាណីឃើញទេអាហ្នឹងអត់បានទេអ្នកចាក់រុកហ្នឹងតកែចាក់រុកអូម៉ែគ្មានអាណាបដៅទេអាអ្នកចាក់រុកហ្នឹងចាក់រុកស្កុសស្គៀលបែបបបអេសអួយនៅដាក់ដាក់ណាណៃហ្មងអាហ្នឹងវាអញ្ចឹងណាញាតិញោមគាត់អអាពីក្រៅកំណំចូលក្នុងឥឡូវអាត្មានិយាយពីរទៀតត្រូវឲ្យដល់បុគ្គលដែលគូឲ្យបានន័យថាបើអ្នកណាខ្ចីឆាប់បានអាហ្នឹងឲ្យខ្ចីទៅអាហ្នឹងឲ្យដល់បុគ្គលដែលគូឲ្យណាមិនត្រូវឲ្យដល់បុគ្គលដែលមិនគូឲ្យមើលតាណាខ្ចីមិនដែលទុំទេឲ្យតាបន្តិចបន្តួចហើយផ្ដាច់លេងឲ្យរហូតហ្មងទៅកុំប្រយ៉ាងថាគេខ្ចីឲ្យខ្ចីឲ្យម៉ែអាលាយទាំងអស់អាហ្នឹងសំបីតែកុំថាឡើយខ្ចីលុយឯកជនតែខ្ចីលុយអង្គការប្រសាក់អមរិតហ្នឹងទៅខ្ចីគេស្រួលតែគេមកទាវិញហ្នឹងក៏ពិបាកដែរអញ្ចឹងបានគេមិនចង់ឲ្យខ្ចីហ្នឹងណាកាលទៅខ្ចីអូនអើយអ៊ីមានប្លង់ដីអ៊ីមានប្លង់ផ្ទះឲ្យតែឲ្យតែ2000មកអ៊ីនឹងដល់ខែអ៊ីឲ្យទៅហ្មងដល់ពេលដល់ខែទៅទៀតទាញតាំងតោអាម៉េចហៃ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 មកមករស្អីហៃមកមកស្អីដល់នោះគេនិយាយថាអ៊ំកាលអ៊ំទៅខ្ចីខ្ញុំអ៊ំនិយាយអីក៏ល្អម្ល៉េះអ៊ំនិយាយអីក៏ស្អាតម្ល៉េះដល់ពេលខ្ញុំមកទេវិញអាម៉េចក៏អ៊ំចេញមកសិតតតាំងតោអញ្ចឹងអូអូហើយអ្នកទាញតាំងតោនោះដូចម៉ែខាងប្រុសមៀតអញ្ចឹងអីអញ្ចឹងញោមអត់បានទេអាត្មាខ្លាចដែរដល់អញ្ចឹងបានថាត្រូវឲ្យដល់បុគ្គលដែលគូឲ្យមិនត្រូវឲ្យដល់បុគ្គលដែលមិនគូឲ្យបានន័យថាអ្នកណាដែលដែលថានិយាយមើងម៉ាត់ច្បាស់លាស់មួយយើងអាហ្នឹងគូតែឲ្យអាហ្នឹងលុយហ្នឹងវាកើតកូនដែរអញ្ចឹងហ៎តែបើណាដាក់ទៅម៉ាត់ដាក់ទៅផឹងជាពិសេសយ៉ាងតែមួយខែបានដល់ទៅទៀតអូនអើយសុំ10ថ្ងៃទៀតដល់10ថ្ងៃទៀតអូនអើយសុំ5ថ្ងៃទៀតមកអាហ្នឹងដឹងថាដឹងថាចង់និយាយទេដឹងតាលាយខ្សលហើយហ្នឹងកុំចេះហ៊ាននឹងប្រយ័ត្នកន្លែងហ្នឹងដែរណាញោមនេះគ្រាន់តែផ្ដាំផ្ញើប៉ុណ្្នឹងទេហើយនិយាយកាត់កាត់មួយទៀតយកចំណុចទី2បូជាភ្លើងឬបំរើភ្លើងនោះបានន័យថាភ្លើងក្នុងទីនេះណាមេតកិភ្លើងគឺមេដាបេតកិភ្លើងគឺបៃតាម៉ែឪហ្នឹងភ្លើងណាភ្លើងហ្នឹងបើកូនចៅចេះគោរពចេះថ្វាយបង្គំចេះជូនលុយជូនកាក់ចេះចិញ្ចឹមចេះផ្ដល់របស់របរឲ្យគាត់គាត់ឲ្យពោឲ្យជីកូនអើយបានសុខសប្បាយរកស៊ីមានបានភ្លើងនឹងតិចតិជុំណាស់តែបើធ្វើឲ្យម៉ែឪខឹងមិនដឹងគុណអាលាយឯងរកស៊ីកុំកំណើតឲ្យសោះមិនដឹងគុណអញមើលងាយអញតែប៉ុណ្្នឹងក្តៅហើយរកស៊ីអត់ឡើងទេស្ដាប់បានទេប៉ុណ្្នឹងចឹងបានម៉ែឪគេអត់ឲ្យដាក់បដាសាកូនផ្ដេសផ្ដាស់ទេពីព្រោះមាត់ម្ដាយទំនេរគ្រូថាមិនគឺអញ្ចឹងហើយដូច្នេះយើងជាម៉ែជាឪគេហ្នឹងត្រូវនិយាយឲ្យបានត្រឹមត្រឹមតិចកុំចេះនិយាយញ៉ៃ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 ពេកគាត់លោកនិយាយញាប់ចឹងសាយដែរគ្នាបញ្ញាប់ទេសទេសបញ្ញាប់ចុះនេះបញ្ញាប់ទៅឯណាមិនទៅរោមទៀតណាហ្នឹងអញ្ចឹងអី2ម៉ោងមិនទៅមិនរួចឃើញទេអញ្ចឹងភ្លើងហ្នឹងតិចបើបើម៉ែឪថាតិចទៅជុំកូនរស់ស៊ីមានបានសុខចម្រើនតែប៉ុណ្្នឹងតិចឃើញទេតែបើមិនដឹងគុណហើយឯងមិនដឹងគុណអញមើលងាយអញកុំអោយឲ្យរស់ស៊ីមានកំណត់អោយហែងលាយទៅហ្មងអត់ទៅរួចទេងើបអត់រួចទេជួនកាលអាខ្លះមានពេកអត់ដឹងគុណម៉ែឪមានដបងវារៀងភ្លើអត់ដឹងគុណម៉ែឪវានោះដល់ពេលបានកូន2កូន3បែកបាក់អាលាលុតឆ្លោះតោះតេងគ្នាមកដេកទុំយំក្រាបមួយម៉ែខ្លួនឯងហ្នឹងអាហ្នឹងអាកូនចោមសៀបហ្នឹងណាអាហ្នឹងវាអញ្ចឹងមិនលេងថេងទេអញ្ចឹងភ្លើងហ្នឹងមិនបានទេម៉ែឪភ្លើងណាមិនមែនលេងសើចទេចំណុចចុងក្រោយនោះថ្វាយបង្គំទេវតាផ្ទះទេវតាផ្ទះអ្នកណាគេម៉ែឪហ្នឹងទេវតាផ្ទះរៀបទៅឆ្លងខេត្តណាក៏ដោយអ៊ំម៉ែតែឥឡូវទៅលេងកពតកំពង់សោមថ្វាយបង្គំម៉ែឪ3ដងមិនបាច់ខ្មាស់អៀនទេថ្វាយបង្គំម៉ែឪ3ដងហើយម៉ែថាឪថាកូនអើយទៅកូនធ្វើដំណើរទៅសុខសប្បាយកូនណាសុវត្ថិភាពតាមផ្លូវទេវតាតាមបីបាច់ថែសារកូនខ្ញុំតែប៉ុណ្្នឹងទៅមិនបាច់និយាយទេសុខសប្បាយរហូតឃើញទេប៉ុន្តែឯងនេះថ្វាយបង្គំម៉ែឪមិនហ៊ានទេដោយអាណាចងដុំថ្ម7គីឡូអាខ្លះថ្វាយអង្គមឡើងឲ្យទាំងគូតហ្មងញ៉ាំពិបាកអញ្ចឹងដែរណាញោមណា ចឹងគឺកុំខ្លាចកុំខ្មាស់កុំអៀនម៉ែឲ្យយើងឥឡូវប៉ុណ្ណេះចោះញាតិញោមហើយសូមប្រសិទ្ធពរជ័យសិរីសួស្តីអេអត់មានទៀតទេបញ្ញាប់អត់អេនិយាយពរចៅមកហើយចង់ឲ្យលោកថែមទៀតវិញបែរអត់បានទេម៉ោង3ជាងទេលោកឆ្លាក់ឆ្អឹងណាទេមិនបានទេឆ្លាក់ឆ្អឹងឈឺកដល់ប៉ុណ្ណេះចោហើយចង់ទេសទៀតអីចាំពេលក្រោយទៀតទៅចាំញោមណាមានកូនកាអីទៀតទៅអត់ងាយបានមកមិនមែនចង់បានតែយើងណាញោមគេដតីក៏ចង់បានដូចគ្នាធ្វើម៉េចបើលងចន្ទាស្អាតគេចេះចង់បានអញ្ចឹងណាឥឡូវប៉ុណ្ណេះចោសូមប្រសិទ្ធពរជ័យសិរីសួស្តីបលសុខគ្រប់ប្រការចូលកើតមានអុលគូស្វាមីភរិយាថ្មីសុខចម្រើនចាប់ដៃគ្នាជាប្តីជាប្រពន្ធអាយុវែងរកស៊ីមានបានទាំងអស់គ្នាអនុមោទនា សាធុសាធុសាធុរាវយើងធ្វើតេស្តបន្តិចសិនការឲ្យរស់ស៊ីអីហើយបើគ្រាន់តែបើកឆ្នាំងស៊ីមិនបាច់ការទេឥឡូវចូលមកដល់រឿងរ៉ាវយើងណាតាមពិតរឿងមង្គលការនេះមនុស្សគ្រប់គ្នាតែងប្រាថ្នាដៃគូជីវិតនាពេលអនាគតចឹងមែនទេញាតិញោមសិតតែត្រូវការសិតត្រូវការបួសវិញល្អជាងអូនចេះតែនិយាយឲ្យកូនប្រុសកូនស្រីសប្បាយចិត្តបន្តិចព្រោះទម្លាប់អាត្មាចូលចិត្តតែចឹងអាត្មាមិនអ្នកត្រឹមត្រូវទេណាញោមមុននេះមុនប៉ះលោកមិនត្រឹមត្រូវហើយព្រោះលោកនេះសម្ដីអាក្រក់ណាស់ប៉ុន្តែអារឿងអ្នកមុនដូចខ្លាដដើមសាច់គោអញ្ចឹងនិមន្តរត់ទៅពេលសម្រាអត់បានទេហើយអាត្មាឆ្នាំនេះសុំផ្អាកទទួលច្រើនណាស់ញោម3អីអស់ហើយឥឡូវនេះកាលពីមុនបាន5 6មានថ្ងៃខ្លះ8មួយថ្ងៃទៅហែងទាល់ម៉ោងមកដល់10យប់ហើយមនុស្សនៅពេញរោងអដែលបើឥឡូវអត់ទេនៅមុនអញ្ចឹងមួយថ្ងៃមាន5 7 8មិនអាត្មាអត់ទៅទេមិនមិនមិនប្រកាន់ញាតិញោមទេហើយក៏មិនខឹងមិនអន់ចិត្តគឺទៅអត់កើតគិតគូសុខភាពបន្តិចឥឡូវវារៀងឈឺចង្កេះចឹងទទួលអត់បានច្រើនទេញោមណាមុនមុនបានមុនមុនក្រោយក៏តាមនឹងទៅចិត្តឆ្ងាយនៅលើនឹងអត់ចេះប្រកាន់ទេអាត្មានោះហើយមង្គលការជាទូទៅដូចមិនសូវនិមន្តលោកផ្ដល់អាវាតដល់អាការខ្លះមានលោកផ្ដល់អាវាតគេថាការអីឈួតឈួតមានគេនិយាយអញ្ចឹងមានអ្នកខ្លះគេនិយាយអញតាំងពីដើមឡើយអញដែលដឹងកាយណាលោកទេសនាទេហងអានេះអាត្មាលឺនិយាយតាមគាត់ទេហើយដល់ការឥឡូវមុនលោកទេសការអីឈួតឈួតគេនិយាយអញ្ចឹងដល់ពេលហើយចេះមកស៊ីការគេដែរអញ្ចឹងមែនទេនេះម៉ែខាងកូនកំមុំអីវាសោចនេះសោចស្រួលមកមើលថ្ងៃនេះមិនតាន់មានហូបស៊ីទេដល់ស្អែកណែតាមពិតការនិមន្តលោកផ្ដល់អាវាតល្អល្អទល់មែនទេហ្មងហើយកុំថាងលោកទេសបានដល់ប៉ុនការទេសមិនបានមិនមែនទេតែឆ្កែងាប់ក៏ទេសបានណាឲ្យតែមុនដល់លោកណាមដឹងលោកនេះទៅរួចទាំងអស់មិនបាច់សោចឌឺទេញោមអានេះរឿងពិតអីចឹងនេះម៉ែកូនកំមុំចេះមើលមើលមុខឯងបែបសង្ស័យសល់កូនមួយទៀតទេមិនស្រួលទេទេបើនេះបថុយដែរហ្នឹងសល់ពីរនោះហៅម៉ែក្មេកហើយទៅចឹងម៉ែក្មេកមកលោកនេះហ៊ានអូយហ៊ានហៅគេម៉ែក្មេកកដាលរោងការណាចុះគាត់សល់ឥឡូវគាត់នេះបងថ្លៃអាត្មាពីនេះសម្ដីចេះចេះគ្មានអាណាឲ្យកូនទេញោមអាត្មាចេះនិយាយទៅគ្មានគេឲ្យទេព្រោះម៉ែក្មេកនិយាយដើមអាត្មាអាត្មានិយាយដើមវិញបើជេរអាត្មាអាត្មាជេរវិញតែជេរខ្សឹប បើគាត់បុកដៃស្គៀលកសាំងអាត្មាស្គៀលដល់មកកាក់នោះអាហ្នឹងវាអញ្ចឹងរឿងថាឲ្យចាញ់ទេមិនឲ្យចាញ់ទេគេហៅថាដៃគូជីវិតចាប់ដៃគ្នាទៅអនាគតប៉ុន្តែបើបានជាចាប់ដៃគ្នាហើយយើងត្រូវធ្វើចិត្តឲ្យធ្ងន់កាលដែលយើងនៅខ្លួនមួយកំឡោះខ្លួនមួយកំមុំយើងនៅងក់នៅងួនៅទាស់នៅខឹងនៅអាចេះឲ្យចុះនៅចិត្តស្រាលតែដល់ពេលចាប់ដៃគ្នាជាប្តីជាប្រពន្ធហើយសូម្បីតែម៉ែឪមិនមែនពីរដូចមុនទេមករបរហើយម៉ែឪហ្នឹងត្រូវចេះគោរពគាត់ទាំងសងខាងទៀតបើជូនម៉ែបកើតយើង200,000ម៉ែក្មេកក៏200,000ដែរបើជូនមិនស្មើម៉ែក្មេកដឹងតែនិយាយដើមនិយាយដើមមិនកូនភាសាអញចិត្តមិនបានទេហងអើយចំត្រូវទៀតណាញោមនឹងឲ្យទៅត្រូវកាច់កមុនគេរហូតតែមើលប្តីគាត់អត់ហ៊ានសើចទេឆ្លាក់ឆ្អឹងប្រហុកអាត្មាមិនដូចឈឺឡើយនេះប្រហុកថៃគេច្រាមវាអត់មាត់លោឆ្លាក់ឆ្អឹងមិនទេញោមអើយលេបទៅរឿងឈឺឈឺអីមិនតែបើបានសាច់គោ2គីឡូដូចអត់អីទេញោមណែអញ្ចឹងយើងត្រូវដឹងកន្លែងហ្នឹងអញ្ចឹងគឺធ្វើចិត្តឲ្យធ្ងន់អាត្មាមិនធ្លាប់មានប្រពន្ធទេប៉ុន្តែធ្លាប់សិក្សាស្ដាប់ឃើញផ្ទាល់នឹងភ្នែកវេទនាណាអញ្ចឹងបាទអាត្មាកិច្ចវេះចង់បួសងាប់លោកហ្នឹងមិនចង់បានប្រពន្ធទេចង់បានដូចគ្នាហ្នឹងតែបើគ្រាន់តែគ្មានស្អីឲ្យគេស៊ីណាវាអាចឹងរេមើលយកប៉ែតហ្នឹងខ្សប់ណាលឺពីភូមិហ្នឹងណាណាដៃគូអនាគតចឹងបានថាត្រូវធ្វើចិត្តធ្ងន់ណាហើយតែមានប្តីមានប្រពន្ធហើយមិនមែនតែពីរនាក់ទៀតតែនេះជាម៉ែជាឪគេទៀតគេណាមានកូនទៀតសិតតែចំណងហើយគិតមើលទៅចឹងឲ្យចូលនៅកំឡោះអត់ទេធ្វើឯងយកប្រពន្ធយមើលណាកូនយ៉ាងតិច9ហើយយមើលបានស្អីស៊ីអីចំតែចំម៉ែខាងកូនរបស់នេះសើចខ្លាំងដែរចាអូអញ្ចឹងបានរត់ប្រឡងគ្នាឃើញណាស់ដែរហ្នឹងណាតែទាំងពីរនាក់ហ្នឹងជុំគ្នាមកឡងអាលេងស៊ីគូថៃអានេះរឿងពិតកុំសើចខ្លាំងពេកប្រយ័ត្នបែកញើសអស់ម៉ាក់កាយេហ្នឹងឃើញលេងស្អាតឡើយចឹងបានថានេះគឺដៃគូជីវិតប៉ុន្តែមិនងាយបានត្រូវទេញោមចឹងបានថាបំណាច់ថានេះបាទយើងស្រឡាញ់គ្នាគេមិនដឹងគេមិនលឺចាស់ទុំមិនតាន់ដឹងវាគ្រាន់និយាយគ្នាណាតែដឹងលឺឲ្យចេះឲ្យផ្អើលពី3ខេត្តពី3ឃុំចេះហើយអ្នកណាក៏គេដឹងថាយើងបានការជាប្តីប្រពន្ធហើយម្ល៉េះហើយហាមផ្ដាច់កុំឆ្លោះគ្នាផ្ដេសផ្ដាស់កុំឆ្លោះគ្នាកុំជេរបចោគ្នាជាពិសេសបើមានកូនឆ្លោះគ្នាកុំឆ្លោះឲ្យកូនលឺទៅឆ្លោះគ្នាពីអ្នកប្តីប្រពន្ធយើងទៅព្រោះតែឆ្លោះមុខកូនហ្នឹងកូនវារៀនត្រាប់តាមទៀតកូនវាសិក្សាតាមវាចេះឆ្លោះដែរសេចក្តីស្នេហាការស្រឡាញ់គ្នាណាប្តីប្រពន្ធអញ្ចឹងបានរោងការពីមុនណាខ្លះគេដាក់ដើមចេកគេដាក់ចេកហ្នឹងមែនចេកមាសចេកប្រាក់មែនទេការខ្លះទៀតគេដាក់អំពៅអមខ្លោងទ្វាចូលពីរបាច់ឆ្វេងមួយបាច់ស្ដាំមួយបាច់គេដាក់អំពៅនឹងតំណាងស្អីតំណាងថាអំពៅញាតិញោមផ្អែមពីណាទៅផ្អែមពីគល់ដល់ចុងផ្អែមហ៎សាបស្រឡាញ់គ្នានឹងក៏អញ្ចឹងដែរអាដបងប្រពន្ធមិនតាន់មានកូននិយាយពីសអូនដល់លួយវិលហ្នឹងហ៎បាទអីលោកនេះច្បាស់វើយអាហ្នឹងគេដាក់អំពៅហ្នឹងគេឲ្យយើងពិចារណាអញ្ចឹងទៅអាស្រឡាញ់គ្នាដបងអាមិនតាន់មានកូនទៅណាក៏ដប់តាមដែរដល់ពេលបានកូនពីរមុខដូចជ្រូកពុលនេះមិនបាច់ បងទៅដែរទៅស្អីអញមានការបន្តិចហ្នឹង ទៅសំមុខនៅចឹងបានថានេះមើលដើមអំពៅអំពៅផ្អែមគេហូបពីគល់ទៅចុងអំពងផ្អែមត្រូវការតាពៀដល់ពេលចុងសាបមួយម៉ាត់ពីរបោះចោលស្រឡាញ់គ្នាក៏អញ្ចឹងពីដំបងល្អល្អឿនដល់កូនមួយកូនពីរអស់ទាស់ហ្មងមិនខាងមិនតែប្រុសតែស្រីក៏អញ្ចឹងដែរការដំបងដំបងសិតតែនាងបងកូនមួយកូនពីរហងអញដល់ធ្លាក់កូន3ជេរប្តីអាគីបាញ់អាបាតគុកចុះម៉ែកូនប្រុសនេះសើចស្រួលហ្មងអាហ្នឹងអញ្ចឹងតែបើបានប្តីដូចអាត្មាអីចិត្តធ្ងន់ណាមិនងាយជេរប្តេសផ្ដាស់ទេដូចអឺលោកគ្រូម្នាក់ដូចថាបួសរៀងចាស់ចិត្តចាស់កំណត់តែចំណាស់តាអាចារ្យហ្នឹងដល់បួសឲ្យជ្រុលសឹកទៅបានប្រពន្ធក្មេងប្រពន្ធក្មេងវាខ្មាស់គេបដើទៅណាគេថាប្តីនាងឯងចាស់ប្តីនាងឯងចាស់អញ្ចឹងណាសាបនាងវាខ្មាស់គេដាំបាយប្តីដល់ដាំដាំទៅដាក់ឲ្យលឹងដាក់ដាក់អារបៀបទឹកច្រោះលងជ្រាយខ្វែកទៅមកអានេះមិនមែនបបរឈ្មោលទៅបបរញីវិញបងអើយដាក់ទឹកជ្រុលជ្រាយបាត់ទៅហើយអឺអូនអើយអាហ្នឹងឆ្ងាញ់អូនមិនបាច់តាពៀក៏លេបស្រួលដែរឃើញទេដូចថាធ្លាប់បួសធ្លាប់រៀនណាចិត្តធ្ងន់ណាមួយសាទៀតដាក់ឲ្យឡើងខ្លោចបងអើយដាក់ភ្លើងជ្រុលលោកខ្លោចអឺអូនអើយអាហ្នឹងឈ្ងុយមិនបាច់ដាក់ដូងតែធ្វើអាម៉េចឲ្យតែប្តីខឹងអាលលេងព្រោះប្តីវាកាចាស់ពេកអាហ្នឹងយើងអ្នកបួសជ្រុលបើអាត្មាអត់ទេ35សឹកហើយឥឡូវ32សឹក35បួសគ្រប់20ឆ្នាំសឹកសឹកយកប្រពន្ធ5ប្រពន្ធមួយកូន5ចិញ្ចឹមរស់ទៅបួសវិញបាច់សើចឌឺមើលបញ្ជ្រុយនេះមិនធម្មតាទេយាយយាយចាស់ចាស់នេះក៏ម្ចាស់បើក្មេងរត់តាមអាត្មាទាំងអស់នោះបើចំណាននេះហ៊ានតែតាមអីបាក់ដៃធ្លាក់ទឹកទាំងអស់មែនដល់អញ្ចឹងទៅធ្វើមិនឲ្យតែប្តីខឹងអាងលេងប្តីអត់ខឹងព្រោះគ្នាវាធ្លាប់បួសធ្លាប់រៀនចេះធូរអាដូចអាត្មាអញ្ចឹងមិនងាយខឹងទេដល់មួយសាទៀតដាំបាយហើយកច្រាមកុហកហើយនៅឃើញតែទៅបេះតកួនហើយយើងយើងទៅលក់កុហកអាប្តីកំពុងឲ្យឈោងបេះតកួនអញ្ចឹងប្រពន្ធលេងមួយជើងកដាលខ្នងវ៉ាបាតជើងរន្ទះព្រះយុឡាយវ៉ាឌុះធ្លាក់ទឹកប្រាវដល់ប្តីគេថាអូឯងថាឯងថាក្តៅអូយក្តៅថាបានងូតទឹកដល់បានអញ្ចឹងងូតទឹកហើយមុំអត់ខឹងប្រពន្ធទៀតណែណាចឹងមួយយ៉ាងម្នាក់ទេបើចិត្តធ្ងន់ប្រហែលរឿងហ្នឹងប្រពន្ធមិនបែកក្បាលទេយោដឹងតែសុខសบายទាំងអស់គ្នាហ្មងអញ្ចឹងណាចឹងមិនថាស្រឡាញ់គ្នាគេមិនគិតអារឿងស្អាតពេកមិនគិតរឿងមានពេកមកល្មមមកសំរុំហើយបើស្រីអីគេថារូបរាងបានអន់មុខបន្តិចទៅហើយបើមុខស្អាតអន់រាងបន្តិចទៅវាមួយយ៉ាងមួយយ៉ាងទេកុំអារបៀបស្អាតទាំងអស់អាស្អាតទាំងអស់នោះឆាត់ងាប់បំផុតមនុស្សបាទវិជ្ញាតាតម្រង់អាត្រង់កាចរហូតមែនទេញោមនឹងអញ្ចឹងមួយយ៉ាងមួយយ៉ាងអញ្ចឹងទៅមនុស្សយើងវាមានបានមួយយ៉ាងអន់មួយយ៉ាងអញ្ចឹងប៉ុន្តែបើចិត្តស្រឡាញ់គឺត្រូវមេត្តាចំពោះគ្នានឹងគ្នាកុំឆ្លោះគ្នាកុំមើលងាយគ្នាហើយពិបាករស់ណាញាតិញោមបើនៅតាមទៅតាមផ្លូវធម៌អ្នកប្រាជ្ញសម្ដែងថាស្ត្រីដែលមិនគួរយកធ្វើភរិយាមាន5អ្នកអាត្មាផ្ដាំដល់អ្នកមិនតាន់មានប្រពន្ធណាផ្ដាំនឹងខ្លួនឯងផងស្ត្រីដែលយើងមិនដែលបុរសមិនគួរនឹងយកធ្វើជាប្រពន្ធណាមាន5ទី1ស្អាតពេកណាអាស្អាតពេកហ្នឹងក៏កុំយកដែរព្រោះតែស្អាតមិនមែនណាពិបាកថងថាមិនពិបាកថងថាមនុស្សស្អាតធ្វើតែខ្លួននេះអត់ចេះរកស៊ីស្អីទេនៅខាងម្ដុំអាត្មាប្រពន្ធដូចជំទាវយកពីប្តីដូចខ្ញុំកញ្ជះដាច់ថ្លៃដី10ហាត់ខ្លាចខាតលួយបាញ់ថ្នាំខ្លួនដែរឥឡូវចង់ងាប់អាហ្នឹងរៀងដូចឈើបុកខ្មោចហើយប្រពន្ធគេដូចជ្រូកអាយបៀបជ្រូកខ្វៃអញ្ចឹង អាហ្នឹងវាអញ្ចឹងហើយលៀបតលេបកប់តែចិត្តប្តីទៅប្តីនេះងាប់ចោលហ្នឹងពិបាកដែរនឹងស្អាតពេកហ្នឹងក៏មិនកើតដែរទី1ស្អាតពេកទី2មានគេស្រឡាញ់ច្រើនគេស្រឡាញ់ច្រើនពេកហ្នឹងក៏កុំអីហ្នឹងហើយគេស្រឡាញ់ច្រើនមួយទៀតគឺគេមានគូហើយទី3បានន័យថាគេមានគូណាគេមានគូដណ្ដឹងមានអីហ្នឹងឬក៏មានប្តីមានអីហ្នឹងកុំទៅស្រឡាញ់ញ៉ែញ៉ៃប្រយ័ត្នអាយះក្បាលខ្វោកហើយទី4ពកែរំច្រៀងអាហ្នឹងក៏កុំគួរយកដែរទី5ស្កល់តែលុយអាហ្នឹងមិនបាច់យកបណ្ដោយអាស្កល់តែលុយហ្នឹងប្រពន្ធបើថាប្តីប្រពន្ធបើថាស្រឡាញ់គ្នាកុំកុំកុំគិតថាប្តីអញរកបានបានអញស្រឡាញ់ស្រឡាញ់អាគាត់ហ្នឹងបើបានធ្វើប្តីល្អឃើញគេរកបានចង់ថ្ងៃមួយវាជន់មីនដាច់ជើងវារកលេងបានឬក៏ជិះជិះម៉ូតូទៅច្រឡំធ្លាក់ទៅព្រែកបាត់ទៅមកវិញត្រីកញ្ចុះស៊ីអស់ច្រមុះមករៀងឯហ្នឹងធ្វើម៉េចប្តីរកលេងបាននេះវាមានអាកន្លែងហ្នឹងអាអាអាស្កល់តែលុយហ្នឹងមានតែញោមរឿងបច្ចុប្បន្នហ្នឹងហ្មងប្តីរកបានអូអួតប្រាប់គេប្រាប់ឯងអស់ទាស់ដល់ថ្ងៃមួយប្តីឈឺប្តីអញអញបន់ឲ្យតែងាប់ហងអើយមើលនោះមើលដល់ហើយអញបើកុំឲ្យអ្នកស្រុកគេសើចអញចេះមើលមើលទៅបើតាមមួយចិត្តក្តៅអញមើលទៅណែវាចេះទៅវិញអាហ្នឹងក៏អត់ល្អដែរស្កល់ទៅលុយអញ្ចឹងស្ត្រីដែលមិនគួរនឹងយកជាភរិយាមាន5ណាទី1ស្អាតពេកទី2មានគេស្រឡាញ់ច្រើនទី3មានគូហើយទី4បកែរំច្រៀងទី5ស្កល់តែលុយឃើញទេប៉ុន្តែមិនមែនតែខាងស្រីទេប្រុសដែលមិនគួរយកធ្វើប្តីមាន7ដែរអាហ្នឹងដាក់ត្រឡប់ទៅវិញឲ្យប្រុសប្រុសនឹងជ្រះក្អែលបន្តិចបិណ្ឌប្រុសហ្នឹងមិនមែនឡុងចន្ទថាទេគេផ្សេងទេមិនមែនអាត្មាទេណាគេផ្សេងបុរសដែលស្ត្រីមិនគួរយកធ្វើជាប្តីហ្នឹងមាន7ទី1វក់នឹងលបែងអាបកែវក់នឹងលបែងហ្នឹងកុំយកឲ្យសោះទី2វក់នឹងស្រីបកែមានស្រីក្រៅណាទី3ប្រមាត់ខ្ទុះទៀតបើបានចូលផឹកវិញមិនបាច់និយាយទេតែផឹកមិនស្រួលសិតតែអស់អោដាច់ជះឈ្នះអស់មេផឹកស៊ីទាំងអស់គ្នាសវឹងតែអញអ្នកណាជូនអញទៅផ្ទះគឺជាសម្លាញ់អ្នកណារត់ចោលអញគឺជាសត្រូវដាច់ជះឈ្នះអស់មេផឹកស៊ីទាំងអស់គ្នាកុំឈួរកដាលផ្លូវត្បិតថាម៉ូតូច្រើនណាស់ឥឡូវតែវាអាចត្រូវចំឡានខ្លះដែរអីម៉ែឪកូនម្លោះកូនមុំឯងសើចស្រួលមែនទេមិនតាន់ចប់ឯងបន្តទៀតដាច់ចេះឈ្នះអស់មេផឹកស៊ីទាំងអស់គ្នាកុំទៅលួចឆ្កែបើសិនលួចបានអញសុំស៊ីដែរព្រោះអីសាច់ឆ្កែអញអត់មិនបានខ្ញុំមកលោកនេះណាបានធ្វើប្តីអស់ទាស់មកអ្នកណាស្រឡាញ់អាត្មាយកមិនដឹងយកទៅអាត្មាមិនខត់ទេក្រៅប្រទេសក៏ដោយក្នុងប្រទេសក៏ដោយមិនងាយរកបានប្តីឆ្លាតអញចេះទេដែលចេះឈ្នះអស់មេផឹកស៊ីទាំងអស់គ្នាកំបីឆ្នាំងចានផឹកទឹកត្នោតជូរបើចង់បានឡានស្រាសក៏បានចំឡានខ្លះដែរអនុមោទនាអត់សាធុណែអេឆ្លាតគ្រាន់បើហើយចប់ហើយប៉ុណ្ណឹងបានណាបន្តបន្តិចទៀតចាស់អាណិតនឹកឃើញថាថ្ងៃនេះប៉ុន3រោងនៅភ្នំពេញអត់ខលបច្ចៈបើការនេះខលបច្ចៈមែនទេចេះខលបច្ចៈអញ្ចឹងភ្នំពេញអត់ទៅទេអត់ខលបច្ចៈអត់ទៅអាត្មាក៏មិនខលទៅដែរព្រោះឲ្យអ្នកណាក៏ដោយឲ្យមន់អាត្មាអាត្មាប្រាប់ថាមុនប៉ុន1ថ្ងៃឬ2ថ្ងៃត្រូវខលបញ្ជាក់បើមិនបញ្ជាក់អាត្មាមិនទៅតែប៉ុណ្្នឹងចប់ហើយអត់ទៅឡើងថ្ងៃនេះចេញពីនេះទៅតកែវទៅប៉ុនលោកម្ចាស់យ៉ាន់សភាពគ្នាខំមុនឆាតមុនតាំងពីអាត្មានៅអូស្ត្រាលីនោះចឹងអឺអើហើយនឹងទេសក្រេប្រហែលហ្នឹងក្រេ2ក្រេ3មិនដឹងទេចាំទៅទេសម្ដុំហ្នឹងវាមិនសូវចេះធัวហ្នឹងឯងបានតែនិយាយដើមគេ ធัวអាហ្នឹងមិនសូវចេះទេអាត្មាញោមមែនទេមិនសូវចេះទេប៉ុន្តែកុំមកនិយាយចង់ឈ្នះអីទេទៅមិនរួចទេនេះមិនក៏ទៅមិនរួចទេទៅមិនរួចចឹងហ្នឹងណាអញ្ចឹងយើងបន្តសាច់រឿងយើងទៀតណាទី3ប្រមឹកទី3ប្រមឹកអាប្រមឹកហ្នឹងគឺអត់កើតទេញាតិញោមដែលជាប់ផឹកជាប់អញញ៉ៃអញ៉ៃហើយហ្នឹងគឺថារោគផ្លែរោគផ្ការោគសុករោគចម្រើនអត់ឃើញទេចឹងមែនទេហើយលេងមកព្រឹកលេងសវឹង2ដងអីហ្នឹងហើយទៅរកស៊ីស្អីឆ្ងល់ទេហើយប្រពន្ធដឹងឯងទៅដាក់មងឯងឯងទៅចង់ចទូចឯងទៅចង់ស្អីលិចទឹកងាប់ត្រីស៊ីភ្នែកអស់ទៀតបើថាប្តីសវឹងទេមិនបាច់ចាំឲ្យនេះទៅទេមិនបាច់ចាំឲ្យទៅរកស៊ីទេឲ្យនៅផ្ទះទៅប្រយ័ត្នងាប់ចោលខ្លួនឯងអានឹងអត់ស្រួលទៀតមិនបានទេញោមណាមួយវក់នឹងលបែងវីពួកពីរវក់នឹងស្រី3គឺប្រមឹកឯចំណុចទី4នោះគឺថាខ្ជិលចអូសខ្ជិលមកអាប្តីខ្ជិលកំយោជាពិសេសប្តីលោកហ្នឹងមើលជិលគាត់នៅទឹកមិនងូតហ្នឹង5ថ្ងៃថ្ងៃនេះជិលអាត្មាអាត្មាអាត្មាថាខ្លួនឯងហ្នឹងជិលមកអាត្មាហ្នឹងអត់និយាយលេងទេ5ថ្ងៃថ្ងៃនេះទេប៉ុន្តែយប់មិញឲ្យកូនចៅដាក់អាកសែងជ្រលក់មួយទឹកហ្នឹងវាល្ងាពេកនោះយប់ពីរស់មកដោយក្អែលមកផ្ទាំងផ្ទាំងលោកអូយឃើញរឿងភ្លឺបន្តិចហ៎ហ្នឹងហ៎រស់យប់មិញហ្នឹងពីរនាក់លោកមួយប្រសក់មួយកូនចៅនោះរស់អាណាណីមកនោះវាល្ងាពេកអាណាយោមយកអត់អាត្មាមិនងូតទឹកបានទៅពេញចាំងូតទឹកផ្ទះញោមវាមានទឹកក្តៅម្ដងនេះមានទឹកក្តៅណាអត់ហ្នឹងណាអញ្ចឹងគឺថាចំណុចទី4គឺខ្ជិលចអូសអាប្រុសខ្ជិលចអូសមិនបាច់យកទេចំណុចទី5ចូលចិត្តដើរលេងដាច់យប់អាហ្នឹងក៏មិនបាច់យកដែរអាប្រុសហ្នឹងបើយកធ្វើប្តីក៏គ្មានកូនប្រើដែរព្រោះវាដើរដាច់យប់រហូតកុំយកប្រុសចឹងចឹងមែនទេអាហ្នឹងទី5អីចុះមិនសើចស្រួលហ្មងយាយនោះទី6លេះលោះនិយាយអត់ដើរពិតទេកុហកភូតភោអាហ្នឹងក៏កំយោដែរប៉ុន្មានប្រុសម្នាក់នោះគេស្រឡាញ់កូនយាយនឹងពេកស្អាតគេថាគេនឹងមកពីស្រុកឆ្ងាយមានឯណាញោមអាឡានខ្ចីគេជីកអើឥឡូវទៅលេងផ្ទះខ្ញុំមកពេលគេទៅស៊ីស៊ូត្រូវគ្នាមិនមិនឲ្យមើលផ្ទះពិតខ្លួនឯងណាឲ្យមើលអាផ្ទះគេជិតខាងហ្នឹងនេះផ្ទះខ្ញុំនេះនេះបងប្អូនខ្ញុំនេះនេះនេះប៉ិនប្រាប់និយាយគ្នាត្រូវអស់ហើយណាដល់អាការហើយដឹងការពិតមានឯណាញោមហើយផ្ទះឈើទូចហើយលុយនឹងចងការគេទៀតប៉ុន្តែអាម៉ែក្មេកមិនដឹងធ្វើម៉េចអានេះអានេះអាកូនអាកូនភាសាបោកប្រាស់ណាដល់វាជ្រុលបានកូនបានចៅហើយបានដឹងរឿងម៉ែក្មេកហ្នឹងយកលុយសងគេនោះអើយដល់ហើយអាមាមិនធ្វើចឹងទេបើគេការឲ្យតែទេបើថយហើយញោមណាវាអញ្ចឹងណាលេះលោះនិយាយអីអត់ចេះពិតចំណុចទី5 7ញាតិញោមចំណុចទី7គឺសែបគប់តែមនុស្សអាក្រក់ណែប្រុស7យ៉ាងហ្នឹងមិនគួរយកធ្វើប្តីទេឥឡូវយើងសារកសែតម្ដងទៀតប្រុស7យ៉ាងប្រុសប្រកបដោយហេតុ7យ៉ាងដែលស្រីស្រីមិនគួរយកធ្វើប្តីតែប្រុសហ្នឹងមិនមែនអាត្មាទេលងចន្ទាស្អាតជានិច្ចកូនកូនម៉ាក់ពៅប៉ាហុងនៅស្គុនស្អាតជានិច្ចប្រុស7យ៉ាងដែលមិនគួរយកធ្វើប្តីសារកសែតម្ដងទៀតទី1វក់វក់នឹងលបែងទី2វក់នឹងស្រីទី3ប្រមឹកទី4ខ្ជិលជាអូសទី5ដើរដាច់យប់ទី6លេះលោះទី7សែបគប់តែមនុស្សអាក្រក់អាហ្នឹងស្រីស្រីបើដឹងហើយជៀសវាងទៅយល់ល្អទុកពេលនោមដាក់ស្លឹកត្នោតឲ្យម៉ែស្ដាប់ល្អជាងកុំយកអីឲ្យចឹងចឹងណាអាហ្នឹងគេហៅប្រុសចោលមកសៀតកដៀតស្មុកស៊ីប្រហុកធំជាងបាយកុំយកអីតែបើដូចអាត្មាអីយកចុះមិនខុសទេញោម ដឹងតែមិនដឹងរកស៊ីស្អីទេសឹកតមានធ្វើអាចារ្យបើអាចារ្យច្រើនមិនដឹងធ្វើស្អីទៀតអ្នកអ្នកផ្លូវចៅមហាអាត្មាអ្នកផ្លូវក៏ចេះអ្នកផ្លូវសូមក្រាបប្រណិប័តប្រគុណការគ្រាបុណ្យប្រគុណណាយត្បិតអីថ្ងៃនេះខ្ញុំបាទបាននាំផុសភាបណ្ដាការមានជែកទុំពីរស្និតបានស្ងោពីរសូមផ្លូវលោកដើរសូមចដើលោកជន់សតបូលលោកជ្រក់សូមមនាបលោកអង្គុយយកមកស្ដីដឹងកូនលោកឲ្យបាតែមន់ស្ងោពីរនឹងដើរមកតាមផ្លូវហត់ពេកស៊ីអស់មួយហើយសល់មួយទៀតជូនលោកមេបាបើលោកមេបាមិនសែបសោយខ្ញុំនឹងស៊ីប្រហើយសូមទានមានប្រសាសន៍ហ្នឹងណាអើឆ្ងាញ់អូម៉ែអឺកុំចេះតែហ៊ានមួយឡងយន្តថាមិនបានធោអាមដែលមើលប៉ុន្តែបានក្បាលមីក្រូដូចខ្មោចចូលខ្ញុំឆ្ងល់ខ្លួនឯងដែរណាអាត្មាឆ្ងល់ឆ្ងល់អើយឆ្ងល់ចង់2ឆ្នាំមកឡូវហើយទេសនាទេសរាល់ថ្ងៃហើយខែ2ខែ3នេះពេញអស់ហាលីខ្ញុំមកអត់មានខានមួយថ្ងៃហើយមិនដែលមើលផងហើយដល់ឡើងមេក្រូដល់ឡើងលើក្រេកានក្បាលមេក្រូដូចខ្មោចគ្រូតាមកសន្ធិដ្ឋហើយនិយាយទៅគេថាព្រោះដែរវាអញ្ចឹងទៅណាញោមហើយបើចូលក្នុងឡានអត់មានធัวទេសេរីមិចសុតខ្មែរសរិនចាឯងចង់អាយ៉ាស់ឡានហើយនេះនេះនេះ JBL ដាក់ឌុកឌុកឌុកចង់អាយ៉ាស់ឡានមានលឺធัวអ្នកមើលតាសាក់គ្មានទេព្រោះឯងចេះធัวស្ដាប់ធัวស្អីទៀតចឹងជិលបដោដាក់ដល់ចម្រៀងសុតមកហើយដល់ពេលគេមន់ទេចេះទៅដែរអេអស់ដោះល្មងយើងអាត្មាឆ្ងល់ដែរដល់អញ្ចឹងអត់អាត្មាអត់ដែលមានដែលត្រៀមដែលអីទេអត់ទេធម្មតាធម្មតាបើអាត្មាប្រាប់ឲ្យតែអាត្មាមិនមែនអ្នកចេះទេតែគ្រាន់តែបកែនិយាយបើចេះមិនចេះទេបើអ្នកចេះគេត្រៀមគេមើលគេត្រូវលើកន្លែងណាឲ្យវាសមកន្លែងណាវាទំនងគេត្រៀមបើអាត្មាមិនមែនអ្នកចេះទេបើញោមអ្នកមន់អាត្មានេះមន់អ្នកអត់ចេះមកទេហើយអាត្មាចេះតែនិយាយឲ្យរួចរួចខ្លួនទៅទេអាត្មាមិនចេះទេណាចេះទៅទៅទៅចឹងមែនទេតាចាតាមដំណើរចឹងទៅណាណែនេះគ្រាន់តែបញ្ជាក់ប្រាប់ញាតិញោមជាពុទ្ធបរិស័ទជាពិសេសគឺស្រីស្រីដែលមិនតាន់មានប្តីនឹងស្ដាប់ឲ្យច្បាស់ប្រុសដែលមិនគួរយកជាប្តីមាន7ហ្នឹងហើយបើប្រកបដោយហេតុ7ហ្នឹងហើយមិនបាច់យកទេមិនបាច់យកទេសុកចិត្តនៅដាំទឹកក្តៅបំរើម៉ែឪទៅចោះអាខ្លះហ្នឹងការហើយអីហើយហ្នឹងប្រពន្ធថ្ងៃណាក៏ទឹកភ្នែកដែរចឹងមែនទេញោមតែបើអាត្មាខុសគេណាបើទឹកភ្នែកចេះលួងនិយាយលេខកើតនិយាយលេខកើតសោចអស់លីងអាត្មាតាំងចិត្តចឹងនឹកឃើញថាបើបើបើឧទាហរណ៍ថាបើអស់និស័យមានគ្រូសាមាត់អាត្មាឆៅមែនតែអាត្មាមិនប្រមាទទេម៉ែឪម៉ែក្មេកឪក្មេកមិនប្រមាទទេតែបើគាត់ជេរខ្លាំងពេកអាហ្នឹងជេរវិញដែរប៉ុន្តែមិនជេរច្រើនទេជេរតែមួយម៉ាត់ពីរអីដើរចេញហើយប្រពន្ធបើយកមកផ្ទះតបចំធាក់កុំយកអីព្រោះម៉ែឪគេគេមិនដែលហ៊ានវាយផងហើយមើលក្នុង Facebook មានប្រពន្ធខ្លះមុខហើមលើច្រាំងតិចទៀត